នៅក្នុងសាសនាអ៊ីស្លាមអល់ឡោះបានឲ្យតម្លៃទៅលើឋានៈដឹកនាំដែលមានតួនាទីជាអ្នកគ្រប់គ្រងកិច្ចការសាសនាអ៊ីស្លាមទៅតាមកម្រិតនៃការគ្រប់គ្រងទៅតាមភូមិតាមមូលដ្ឋានឬអ្នកដែលមានកម្រិតនៃការគ្រប់គ្រងខ្ពស់ទៅតាមតួនាទីនិងឋានៈរបស់ខ្លួនប៉ុន្តែទន្ទឹមនឹងអ្វីដែលអល់ឡោះជាម្ចាស់បានលើកតម្កើងសម្រាប់អ្នកដែលគ្រប់គ្រងកិច្ចការសាសនាអ៊ីស្លាម ក៏អល់ឡោះនឹងដាក់ទណ្ឌកម្មផងដែរប្រសិនបើអ្នកដែលមានតួនាទីគ្រប់គ្រងសាសនាអ៊ីស្លាមឬក៏សមាជិកនៃជាអ្នកកាន់សាសនាអ៊ីស្លាមនោះមិនបានឈរនៅលើភាពយុត្តិធម៌នៃច្បាប់សាសនាអ៊ីស្លាមដែលបានតម្រូវឲ្យយើងឃើញថាភាពស្មោះត្រង់ឬក៏អាម៉ាណះមួយដែលថ្នាក់ដឹកនាំនៅតាមភូមិនីមួយៗ ដែលបានទួនាទីជាអ្នកគ្រប់គ្រងគឺត្រូវតែមានភាពស្មោះត្រង់គឺអាម៉ាណះនេះព្រោះវាជាបន្ទុកមួយដែលគាត់ប្រើប្រាស់វាប្រសិនបើប្រើប្រាស់លើផ្លូវត្រូវគាត់នឹងទទួលបានការតបស្នងសងគុណពីអល់ឡោះហ៊ូស៊ុបហានអត្រៃជាម្ចាស់នៅថ្ងៃកិយាមាត់វិញយ៉ាងពេញចិត្តតែផ្ទុយទៅវិញប្រសិនបើគាត់ធ្វេសប្រហែសនៅទួនាទីមួយនេះនៅកាតព្វកិច្ចមួយនេះក្នុងពេលដែលជាជ្រើសរើសគាត់ ធ្វើជាថ្នាក់ដឹកនាំទៅតាមកម្រិតនីមួយៗនោះគាត់បែរទៅជាធ្វើប្រហែសគាត់ក៏ត្រូវតែទទួលចំពោះមុខច្បាប់អល់ឡោះហ៊ូស៊ុបហានវ៉តាឡាផងដែរដូច្នេះយើងឃើញថាតួនាទីជាអ្នកដឹកនាំនៃសហគមន៍អ៊ីស្លាមឬក៏ទៅតាមកម្រិតនីមួយៗនេះគឺមានសារៈសំខាន់ណាស់ប្រសិនបើមេដឹកនាំថ្នាក់ដឹកនាំគឺជាបុគ្គលដែលល្អប្រកាន់នូវភាពយុត្តិធម៌គឺនឹងមិនមានអ្វីមួយប្រេះស្រាំនៅក្នុងសហគមន៍ទេ លើកលែងតែបុគ្គលដែលជាអ្នកដែលប្រព្រឹត្តទង្វើមិនសមរម្យឬក៏មិនស្របទៅតាមច្បាប់ដែលអល់ឡោះបានកំណត់នោះឡើយផ្ទុយទៅវិញប្រសិនបើថ្នាក់ដឹកនាំទៅតាមសហគមន៍ទៅតាមកម្រិតនីមួយៗគាត់មានភាពលំអៀងមិនមានភាពយុត្តិធម៌ទេនោះគឺច្បាស់ជាភូមិស្រុកឬសហគមន៍នោះមិនទទួលបាននៅសេចក្តីសុខឬមិនទទួលបាននៅភាពយុត្តិធម៌ឡើយដូច្នេះពីអាម៉ាណះ ដល់អល់ឡោះជាម្ចាស់បានរំលឹកប្រាប់នៅក្នុងគម្ពីរអល់កុរអាននេះវាជាបន្ទុកសម្រាប់អ្នកដឹកនាំដែលត្រូវតែទទួលខុសត្រូវអល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់បានរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរអល់កុរអានអំពីអ្នកដែលប្រកាន់នូវភាពយុត្តិធម៌ថាប៊ីស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមវ៉ាល់លាធីនហ៊ុមលីអាម៉ានាទីហ៊ីមវ៉ាអ៊ហ្ដីហ៊ីមរ៉ាអ៊ូនដែលមានន័យថាគឺជាអ្នកដែល ថែរក្សានូវភាពស្មោះត្រង់និងកិច្ចសន្យារបស់ពួកគេនេះហើយគឺជាកាតព្វកិច្ចសំខាន់ចំពោះអ្នកដែលត្រូវមានតួនាទីជាអ្នកគ្រប់គ្រងគឺត្រូវតែរក្សានូវតម្លៃដែលខ្លួនចង់បានការលើកតម្កើងចង់បានការគ្រប់គ្រងចឹងពេលដែលយើងមានតួនាទីគឺយើងត្រូវតែរក្សាឲ្យបាននូវភាពស្មោះត្រង់ នឹងរក្សាឲ្យបាននូវកិច្ចសន្យាដែលយើងបានសន្យាចំពោះអ្នកដែលនៅក្រោមអាវ៉ាតរបស់ខ្លួនបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ចូលយើងពិចារណានៅប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាហ៍សាឡាមមួយដែលនប៊ីយើងបានរំលឹកប្រាប់សហាបត្តិរបស់លោកតាំងពីរាប់ពាន់ឆ្នាំមកហើយនោះគឺនប៊ីបានមានប្រសាសន៍ថា إنكم ستحرصون على الإمارة وستكون ندامة يوم القيامة فنعم المرضعة وبئس الفاطمة رواه البخاري من نيتها ពួកអ្នកទាំងអស់គ្នានៅអាខិរហ្សាម៉ាន់តើគឺពួកអ្នកទាំងអស់គ្នានឹងក្លាយទៅជាអ្នកដែលប្រឹងប្រែងស្វែងរកដំណែងហើយអ្នកដែលស្វែងរកដំណែងនោះ វានឹងក្លាយទៅជាអ្នកដែលសោកស្ដាយនៅថ្ងៃកិយាមាត់ចឹងនៅក្នុងប្រសាសន៍របស់នប៊ីដែលនប៊ីបានដាក់តម្លៃថាអ្នកនោះនឹងក្លាយទៅជាអ្នកដែលសោកស្ដាយនៅថ្ងៃកិយាមាត់ដោយសារតែអ្នកនោះគាត់មិនប្រកាន់តួនាទីរបស់គាត់ឲ្យមានអាម៉ាណះឲ្យមានភាពយុត្តិធម៌ក្នុងការគ្រប់គ្រងចឹងគាត់នឹងក្លាយទៅជាអ្នកដែលសោកស្ដាយហើយនៅថ្ងៃកិយាមាត់មានន័យថាគាត់នឹងត្រូវតែទទួលនៅទណ្ឌកម្មពីអល់ឡោះជាម្ចាស់ ហើយខ្លួនມັນបានបំពេញតួនាទីទៅតាមអ្វីដែលអ៊ីស្លាមបានបង្កប់ប្រាប់នប៊ីបានលើកឧទាហរណ៍ចំពោះតួនាទីចំពោះការចង់បានតួនាទីហើយនឹងក្រោយមកខ្លាយទៅជាអ្នកដែលមានវិបរិសារី
نكنو برساح ربه لوك من طاطها فنعم المردعة وبئسة الفاطمة مين نيتها تمين داي كم بوغ تاي تطول نكا بمبايو نح بمنا نو نك مين توج نو هاي جي تو نتي نكي لوك نمكا نو هاي جي بي ولي داي نمأبوك بداي تاي طوم جنك بي ولي نو قوان مين مك مين موت قوان مين نك داي ترو تاي طوم قوان تاي فبئسة الفاطمة نو بي داي قوان تربان مداي براك نو لاي تي جي نك داي ត្រូវប្រឹងប្រែងនៅខ្លួនឯងសម្រាប់ការរស់រៀនមានជីវិតនោះពេលនោះហើយប្រសិនបើគាត់មិនបានធ្វើទៅតាមអ្វីដែលស្លាប់មកគាត់ប្រាទេគាត់នឹងខ្លាយទៅជាអ្នកដែលទទួលនៅបាបកម្មនោះហើយចឹងការឧទាហរណ៍របស់នប៊ីយើងមូហាម៉ាត់សាឡាមនេះគឺដើម្បីឲ្យអ៊ុម្មាត់របស់លោកចេះពិចារណាថានៅពេលដែលខ្លួនមានតួនាទីហើយប្រសិនបើយើងមិនធ្វើតាមអ្វីដែលច្បាប់អ៊ីស្លាមតម្រូវឲ្យទេនោះច្បាស់ជាមានការសោកស្ដាយនៅពេលបន្តនោះមិនខាន
था इन शितुम अंबअतुकुम अनिल इमारा व मा हिया मेन नै था प्रसन बा पु ने चांग डंग ញោម រំលឹង រំលឹក ប្រាប់ អ្នក ទាំង អស់ គ្នា អំពី ពាក្យ ថា តួ នីតិ ពាក្យ ថា កិច្ច ការ ដែល ត្រូវ ធ្វើ តើ វា ជា អ្វី ទៅ វ៉ាម៉ា ហ៊ីយ៉ា យ៉ា រ៉ាស៊ូលឡោះ ពេល នឹង បណ្ដា សាហាបត ដែល នៅ ជុំវិញ រ៉ាស៊ូល សាឡាម នៅ ពេល នោះ បាន សួរ ថា តើ វា ជា អ្វី ទៅ យ៉ា រ៉ាស៊ូលឡោះ ពាក្យ ថា អ៊ីម៉ារ៉ះ ដែល មាន ន័យ ថា តួ នីតិ តួ នីតិ នោះ អល់ នប៊ី បាន បញ្ជាក់ ប្រាប់ ថា អវ៉ាលូហា មាឡាមាតុន وثانيها ندامة وثالثها عذاب يوم القيامة إلا من عدل رواه البزار والطبراني وحسنه شيخ الألباني رحمه الله من نيتا بيتها دم ناي نو كي نأتر جام تا تي موي كي نن تطول بان نكا سدائي بنتو تي بي دم ناكا تي بي تطول بان نكا ساوك سدائي ដំណាក់កាលទី 3 គឺទទួលបាននៅតនកម្មដ៏មហាធ្ងន់ធ្ងរនៅថ្ងៃកិយាមិតលើកលែងតែបុគ្គលណាហើយដែលប្រកាន់យកឲ្យយុត្តិធម៌តែប៉ុណ្ណោះដូច្នេះអ្វីដែលនបីសុសឡាមបានរំលឹកប្រាប់គឺយើងឃើញថាពេលខ្លះតួនាទីដែលយើងមិនប្រកាន់នៅភាពយុត្តិធម៌វាបានត្រឹមតែការស្ដីបន្ទោសតែប៉ុណ្ណោះឯងក្រោយមកអ្នកនោះនឹងខ្លាចទៅជាអ្នកសោកស្ដាយមានន័យថាបើសិនជាដឹងនៅគេស្ដីបន្ទោសចឹងមិនធ្វើធំទេក៏ប៉ុន្តែពីមុនអត់ជួបបញ្ហានេ
់បានទេអ្នកនោះនឹងក្លាយទៅជាអ្នកដែលទទួលនូវតនកម្មពីអល់ឡោះស៊ូបហានាហូវតាឡាបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ត្រង់ចំណុចនេះហើយបានជានៅក្នុងសាសនាអ៊ីស្លាមមិនតម្រូវឲ្យយើងលើកដៃសុំទួលនទីក្នុងការគ្រប់គ្រងទេពេលណាដែលយើងលើកដៃយើងទៅទូជសុំទួលនទីនោះពេលនោះអ្នកដែលដំសម្រួលការងារឲ្យយើងពេលខ្លះយើងត្រូវជាគំនាបយើងត្រូវជាបុគ្គលម្នាក់ដែលត្រូវគេចងភ្ជាប់ឲ្យឆ្វេងឆ្វេងឲ្យស្ដាំស្ដាំនេះគឺមិនអាចអនុវត្តនៅភាពយុត្តិធម៌បានទេនៅក្នុងសាសនាអ៊ីស្លាមគឺមិនតម្រូវទេមិនតម្រូវទេយើងមើលហាឌីសជាច្រើននៅក្នុងនោះដូចជាហាឌីសដែលនាំមកដោយអាប់ឌុរ៉ាហ្មានប៊ីនសាមូរ៉ាគាត់ថាថ្ងៃមួយអល់ឡាលីរ៉ាស៊ូលឡោះសល្លឡោះអាសឡាមថ្ងៃមួយរ៉ាស៊ូលឡោះសល្លឡាមបានមានប្រសាសន៍មកកាន់ខ្ញុំថាយ៉ាអាប់ឌុររ៉ាហ្មានអ៊ីប៊្នុសាមូរ៉ាអាប់ឌុររ៉ាហ្មានប៊ីនសាមូរ៉ាឡាតស្អលិលអ៊ីម៉ារ៉ាហ្វអ៊ីនអ៊ូទីតាហាអានមស្អលាទីនវូគីលតអ៊ីឡៃហាវ៉ាអ៊ីនអ៊ូទីតាហាអានហ្គៃរីមស្អលាទីនអ៊ូអ៊ីនតអ៊ីឡៃហារ៉ាវ៉ាហ៊ូប៊ូខារីមានន័យថាអោអាប់ឌុររ៉ាហ្មានអ្នកកុំសុំទួលនទីគេឲ្យសោះអញ្ញេះពីព្រោះថាពេលណាដែលអ្នកឯងសុំគេហើយគេផ្ដល់ឲ្យអ្នកឯងតាមអ្វីដែលអ្នកឯងសុំនោះគឺរាល់កិច្ចការទាំងអស់គឺគេផ្ដេកផ្ដួលទៅនឹងគុណបំណាច់នៃការដែលគេផ្ដល់ទួលនទីឲ្យអ្នកឯងហើយផ្ទុយទៅវិញប្រសិនបើអ្នកឯងត្រូវបានគេផ្ដល់ទួលនទីឲ្យដោយមិនបាច់សុំពេលនោះបើអ្នកឯងមានបញ្ហាគេនឹងជួយអ្នកឯងលើមេសអាឡាស់លើបញ្ហានោះហើយចឹងប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសសឡាមគឺវាគ្រប់គ្រាន់សម្រាប់ការពិចារណារបស់យើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលចង់បានល្អប្រសិនបើយើងមានលទ្ធភាពហើយគេមើលឃើញអំពីគុណតម្លៃនៃការគ្រប់គ្រងឬក៏ផ្ដល់សិទ្ធឲ្យយើងក្នុងការគ្រប់គ្រងដោយយើងមិនសុំទួលនទីគេហើយយើងអាចមានលទ្ធភាពក្នុងការកែ
សង្គមរបស់យើងក្នុងការជួយជ្រោមជ្រែងសហគមន៍របស់យើងឲ្យរីកចម្រើនស្របទៅតាមអ្វីដែលឥស្លាមបានបង្កប់ប្រើស្របទៅតាមច្បាប់នៃការរស់នៅនៅក្នុងសង្គមនោះយើងអាចជួយធ្វើការងារបានអានឹងល្អប៉ុន្តែពេលណាហើយដែលយើងលើកដៃសុំទួនាទីឬក៏ព្យាយាមសុំនោះពេលគេឲ្យប៉ុន្តែគេឲ្យក្នុងនាមជាលក្ខខណ្ឌអញ្ចឹងអនុហើយដែលយើងលំបាកទោះបីយើងត្រង់យើងចង់ធ្វើឲ្យត្រូវប៉ុន្តែពេលខ្លះ អ្នកដែលផ្ដល់ឱកាសឲ្យយើងនោះគាត់មិនចង់ដូច្នេះគឺយើងលោកម៉ាក់ក្នុងការប្រតិបត្តិណាស់ចឹងហើយបានជានប៊ីយើងមូហាម៉ាត់សុលឡាមបានរំលឹកប្រាប់អាប់ឌុររ៉ហ្មានអ៊ីប្នុមសាមរ៉ាជុំវិញបញ្ហានេះថ្ងៃមួយរ៉ាស៊ូលុល្លោះសុលឡាមក៏បានប្រាប់ទៅសាហាបត់របស់លោកម្នាក់វាឈ្មោះអាប៊ូហ្សាររនៅពេលដែលអាប៊ូហ្សាររិនសូមនប៊ីយើងមូហាម៉ាត់សុលឡាមថាសូមឲ្យរ៉ាស៊ូលុល្លោះសុលឡាមជួយតែងតាំងគា
Nabi yeung Muhammad sallallahu alaihi wasallam ban nijay tekan Abu Dzarrin tha Ya Abu Dzar innaka dha'ifun wa innaha amanatun wa innaha yaumal qiyamati khizyun wa nadamah illa man akhadhaha bihaqqiha wa adda alladhi alayhi fiha rawahu Muslim mien dai tha ao Abu Dzar che ka pat nah na aing mien lakkhana tun ksaoy pia tha nabi tha tun ksaoy ka la ni mhen khluon pran ka tun ksaoy te nabi dang ampi sifat robas sahabat robas lok tha ta kwat mien tu kwat mien aich aich mien lathapheap knong ka trup trong tu niti ban te kwat dang tha Abu Dzarrin man aich doichneh kwat prab tha na aing mien lakkhana tun ksaoy nah Abu Dzarrin hai pat prakat tha tu niti ni vi chi amanah vi chi panya muay dai trâu tae bompeng ai ban wa inna ha yaumal qiyamah khizyun wa nadamah hai vi ni da thai qiyamah prasan man ai thveu man ban te ne ai ning khlai teu chi neak dai mien lakkhana amah thauk tiep hai ning sauk sdai kraoy man han no te leuk leng tae neak na hai dai totuol yok kaik ka ni hai hai pratibat rue ko anuvat doy bompeng ai ban tam tu niti robas khluon dai tamreu oy មានន័យថាប្រកាន់នូវភាពអមណៈប្រកាន់នូវភាពយុត្តិធម៌ហើយត្រូវបំពេញវាឲ្យស្របទៅតាមអ្វីដែលជាកម្មសិទ្ធិរបស់បុគ្គលម្នាក់ម្នាក់អញ្ចឹងមានន័យថាអ្វីដែលនប៊ីបានណែនាំអប៊ូហ្សារីននេះឬក៏បដិសេធនៅការផ្ដល់ទូនាទីដល់អប៊ូហ្សារីននេះពីព្រោះដោយសារថាទូនាទីនេះគឺវាលំបាកណាស់ក្នុងការប្រតិបត្តិវាមិនមែនជារឿងមួយស្រួលទេចំណាក់ដឹកនាំទៅតាមសហគមន៍ក្តីទៅតាមទូនាទីរៀងរៀងខ្លួនក្តីគឺត្រូវមានអមណាស់ចំណុចនេះឯងប្រសិនបើធ្វើមិនបានថ្ងៃក្រោយគឺវាវន់ក៏ហើយមិនមែនជារឿងមួយស្រួលទេវាជារឿងវន់ក៏ហើយនៅក្នុងសាសនាអ៊ីស្លាមព្រោះអល់ឡោះបានដាក់ច្បាប់មកសពទាំងអ្នកដែលនៅក្រោមអាវ៉ាត្រូវមានទូនាទីគ្រប់ឋានៈដឹកនាំយ៉ាងដូចម្តេចហើយឋានៈដឹកនាំត្រូវមានទូនាទីត្រូវបំពេញយ៉ាងដូចម្តេចអញ្ចឹងសមាជិកទាំងពីរនេះត្រូវចេះគោរពគ្នាទៅវិញទៅមកនិងមានទូនាទីរៀងរៀងខ្លួនប្រសិនបើអ្នកណាហើយមិនបានធ្វើតាមទូនាទីឲ្យបានចោះលាប់ទេនោះច្បាស់ជាត្រូវទៅទូខុសត្រូវចំពោះមុខច្បាប់អល់ឡោះជាម្ចាស់មិនខានឡើយហើយមួយទៀតដែលនាំមកដល់អប៊ូមូសាអល់អាសារីរ៉ាឌីយ៉ាឡោះអានគាត់បាននិយាយថាដខលទូអាឡាណប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំអានាវ៉ារ៉ជូឡានីមីនបានីអាំម៉ាទីមានន័យថាថ្ងៃមួយខ្ញុំបានចូលទៅជួបនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំមានរូបខ្ញុំហើយនឹងបរោះពីអ្នកទៀតអំពីកូនចៅរបស់មីរបស់ខ្ញុំបកលអហដូហូម៉ាយ៉ារ៉ាស៊ូលឡោះអំមីរណាអាឡាបាឌីម៉ាវ៉ាឡាកអល់ឡោះអាស់ហ្សាវយ៉ាត់វកលអាខរូមីសលាហ្សាលីកាហើយម្នាក់ក្នុងចំណោមបរោះទាំងពីរអ្នកនោះក៏បាននិយាយទៅកាន់ឬក៏សំណូមពរទៅកាន់រ៉ាស៊ូលឡោះសឡាមថាអោរ៉ាស៊ូលរបស់អល់ឡោះសូមលោកតែងតាំងពួកយើងឲ្យគ្រប់គ្រងការងារមួយចំនួនដោយអ្វីដែលអល់ឡោះបានតែងតាំងលោកផងចាស់ហើយម្នាក់ទី2ក៏បាននិយាយដូចគ្នានឹងសម្ដីរបស់អ្នកទី1ដែរសំណូមពរចង់បានទូនាទីពេលនោះរ៉ាស៊ូលឡោះសល្លាហ៊ីវ៉ាសល្លាមបានមានប្រសាសន៍តបវិញថាអ៊ីនណាវ៉ាល់ឡោះឡានូវ៉ាលីហាហ្សាលអាមលអាហដានសាអាលហូអៅអាហដានហារសអាឡៃរបស់មូស្លីមមានន័យថាជាការពិតណាស់យើងសម្ដៅទៅលើរូបគាត់ជារ៉ាសូលយើងសូមស្បត់នឹងអល់ឡោះជាម្ចាស់ចុះថាយើងនឹងមិនតែងតាំងបុគ្គលណាម្នាក់សម្រាប់កិច្ចការនេះទេឬអាដែលវាសុំ
trong ban cho con nó cứ dưng mà đánh khát mình tay tăng tế hai dưng có mình nâng mình tay tăng một cô là hai đẹp chia diêm trong ban cái cả nụ đầy ní chìa bỏ xa rô bọn là bì dưng Muhammadun sallam bì bố nông xa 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 đôi lương lang thằng đam thà mình đồng râu ai xông tu nê tì tê trái bì ạ nô vọt bánh bàn ní cứ chìa quả nhà hạ đồ chân này chúng ta chẳng ơn ní xông bố mùi islam dưng bì chà rà nà nông phê là dưng miên tu nê tì chì nẹ phụ phụ thật tam chúng nói như mùi như mùi dương trời tài prang prai ngay ơn là tập hiệp đây mình cao tranh phí cùng nít mình lỏ nó khá nóng cao thuộc rộng lúc bàn dương chú chì mình nè cứ miên tu nơi tí được nì ở đây miên tu nơi tí khá nóng khá nóng khá nóng khá xa bà to mà thân nạc vua khô tiết tài tam giá cùng thì mùi mùi miên tu nơi tí bà to khá nì chẳng mình ai phải lên bàn tê chú phụ phạm hà nì rồi dương trời tự khó trời rứa có mình ai tốt ca nghe nì ôi bà côn mình nè hai dương chế tay mình cho rùm xa ca có vì mình nôm hỏi chú trì phật đề ngày mùi Rasulullah sallam có bàn rùm nức bạp ông bì phòl vị bạc rứ có bạp bạc cam đài nẹ tự tu khó trâu mình bàn phơ tam tu nơi tiêu bạc luôn nực hà nông bà xa rô bạc lục mùi xâm rắp bạp tà đơ bàn đà xa hà bạc rô bạc lục thả mà min abdin yastar'i hillahu ra'yatan ra'yatan يَمُوتُ وَهُوَ يَمُوتُ يَوْمَ يَمُوتُ وَهُوَ غَاشٍ لِرَعِيَّتِهِ إِلَّا حَرَّمَ اللَّهُ عَلَيْهِ الْجَنَّةَ أَخْرَجَ الشَّيْخَانِ مين نيتا ខ្ញុំ របស់ الله ម្នាក់ ណា ក៏ ដោយ បើសិន ជា الله ជា ម្ចាស់ ទ្រង់ តែង តាំង ឲ្យ គាត់ ក្នុង នាម ជា អ្នក ដែល គ្រប់ គ្រង អ្នក ដែល នៅ ក្រោម អាវាត របស់ ខ្លួន ហើយ គាត់ ស្លាប់ នៅ ថ្ងៃ ដែល គាត់ ទទួល មរណភាព ហើយ គាត់ បែរ ទៅ ជា chỉ nhẹ đại gọi xin đi rồi giờ thì chỉ nhẹ đại bọc ra chỉ nhẹ đại kinh và quan từ lớn đã được cao mà quan được bọc luôn trong lúc hiện nay cả đời Allah đã haram quạt cho sự gờ bỏ Allah chỉ mình cha được chưa nè giờ khơi tiếng ngọc này hai thả vấn mê nào Allah chỉ mình cha lương đồng càng nhẹ đại chỉ nhẹ trục trường ở miền thành nặng phong phú ở miền từ tuôn ban được phong đọt công cao nên khai chỉ mát đọt ráp nát quạt bậc căn được phim dự tịch thổ tại tôi từ bên quạt nâng từ tua là ba phần trăm không luôn quạt nâng mình ban cho sơ gờ là bảo là thế person mà quạt mình ban thứ tam tua để tia ban trầm trớ được nóng ở với đại chưa cả tập vật cây là bảo quạt nông cạn tụt tụt được chưa dương khơi thà sầm rắp nữa đã Allah chưa mình chắc đã phật lại chưa đơn có Allah chưa mình chắc đã toàn được cảm trả đây được chưa nông niêm dương chưa nhận đại miên chung nước cướp luôn dương miên tua để tia cướp ai có dương miên phi là cây trời của rục kia từ bên từ mọc đây การยกย้ายคนนี้การอัดเชื้อสายคนนี้คือเตยแต่การมีนบ่มันโดยเฉพาะเตยยืนเตยแต่ตัวเขาเตยจมพัวหมกจมับบ่สั่นจะยืนเหมือนเจ้ามาอัมพอนในเฟเตจุนการเวการลาวปีกาอาเจตนาเราบ่ถนัดดังน้อมไอจุนการเวการลาวปีเทียบมันซ้อมรวมคลาปีเนี่ยในนักกล่าวมาวาดจมพัวถนัดดังน้อมก็เหมือนได้โดยเฉพาะจมหนึ่งตรงอันนี้เวทอลแต่ยืนดังตัวในตีเราบ่ยืนไอยืนเตยแต่กรุบสุดคนนี้ตัวเวงจมอก เจ้าอาณาครูอัคนีบ่มันโดยเฉพาะเตคือลมมาเฮยสำหรับการตัวฟอสเตอร์จุบพวงบุกจับอัลลอฮ์ในไงขี่มันยังส่งไปอัลลอฮ์ฮุสุบฮานะท่านเจ้าเมจ่าเอาสหกุมอิสลามรบยืงบอกโอนอิสลามรบยืงคือยกยุลให้นั่งส่งไปอัลลอฮ์เอาเจ็ดรบโอเคตุนพลนสำหรับติดตามฉบับรบอัลลอฮ์ฮุสุบฮานวัดอัลลอฮ์ในอัลลอฮ์จังบ้านจีเวียงการจังบ่าวอิบลิสหรือก็จะจังบ่าวรบดุนยานี nom ơi sa hạ cung rô bác phô kê riêng đi luôn bạch bạc ni mình miên ở vây đại tử tuôn bàn nơi sổ phẹt mong côn xâm rạp sa hạ cung rô bác phô kê riêng đi